លើកទី1សិស្សប្អូនថុលសុភិតិប៉ះជាមួយនឹងរៀមច្បងមាសសុខសភាលើកដំបូងអ្នកគ្រប់ត្រួតលន់មាត់សរសើរគ្រប់គ្នាស្វាគមន៍ប្រិមត្តបងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានសិល្បៈបាទបរិសសម្បូរស្នាយមួយរូបគ្រប់គ្នាប្រកាសជាបានស្គាល់ជាក់ជាមិនខានឡើយបើនិយាយទៅដល់តារាចម្រៀងប្រុសវ័យក្មេងដ៏ស្រស់សង្ហាមុខមាត់មានមុនស្នាយនោះគឺលោកថុលសុភិតិបន្ទាប់ពីឆ្លងកាត់ការប្រឡងប្រជែងដ៏តានតឹងនិងស្វិតស្វាញយ៉ាងខ្លាំងនៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់រួចមកបេក្ខជនឆ្នើមគឺលោកថុលសុភិតិរូបនេះគេតែងសង្កេតឃើញថាបន្ទាប់ពីខ្លាយជាតារាចម្រៀងពលលោកថ្មីប្រចាំនៅក្នុងផលិតកម្មរស្មីហងមាសដ៏មានសន្ទុះនៃការគាំទ្រស្រឡាញ់យ៉ាងច្រើនលើសលប់នៅក្នុងរង្វង់វិស័យចម្រៀងរួចមកគេតែងនាំគ្នាសង្កេតឃើញថាកំពូលតារាប្រុសដែលជាបេក្ខភាពប្រឡងនៅក្នុងកម្មវិធី Cambodian Idol ដ៏ស្រស់ស្អាតមុខមាត់គួរឲ្យទាក់ទាញរូបនេះក៏កំពុងតែប្រមូលបានប្រជាប្រិយភាពថែមទៀតពីការចេញបទចម្រៀងនិង MV ថ្មីៗផ្ទាល់ខ្លួនជាបន្តបន្ទាប់ក្នុងផលិតកម្មរស្មីហងមាសថែមទៀតផងដោយទទួលបាននូវការស្រឡាញ់ចូលចិត្តគាំទ្រយ៉ាងច្រើនសន្ធឹកសន្ធាប់ពីសំណាក់មហាជនជាក់ស្ដែងអ្វីដែលធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលជាងនេះទៅទៀតនោះគឺកាលពីពេលថ្មីៗនេះគឺហាក់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងតែម្ដងពីសំណាក់អ្នកនិយមលេងបណ្ដាញទំនាក់ទំនងសង្គមជាច្រើនបន្ទាប់ពីបាននាំគ្នាប្រទះឃើញគណៈពេលដែលចូលរួមនៅក្នុងកម្មវិធីមង្គលការមួយគឺក្រឡេកឃើញតារាប្រុសវ័យក្មេងលោកថុលសុភិតិកំពុងតែធ្វើឲ្យមហាជនក៏ដូចជាអ្នកគាំទ្រមិនតិចអ្នកនោះទេនាំគ្នាចាប់អារម្មណ៍និងរំភើបចិត្តជាពិសេសនារីនារីតែម្ដងគឺនាំគ្នាធ្លាក់ក្នុងអន្លង់ស្នេហ៍លោកដកចិត្តមិនរួចគ្រប់គ្រប់គ្នាពេលបានឃើញតារាចម្រៀងប្រុសស្រស់សង្ហារូបនេះប៉ះគ្នាជាលើកដំបូងជាមួយនឹងរៀមច្បងដ៏មានឥទ្ធិពលដែលមានស្នាដៃមិនធម្មតានោះគឺកំពូលតារាចម្រៀងស្រីដែលមិនចេះចាស់នៅតែមានវ័យក្មេងដដែលគឺអ្នកនាងមាសសុខសភាដែលជាតារាស្រីមួយដួងក្តោបបាននឹងរក្សានៅប្រជាប្រិយភាពមិនចេះរីងស្ងួតបានចេញមុខមកបកស្រាយនៅបទចម្រៀងរួមគ្នាជាលើកដំបូងនៅលើឆាកកម្មវិធីនោះដែលសុទ្ធសឹងតែសំឡេងផ្អែមប៉ះសំឡេងផ្អែមតែម្ដងបើមិនតែប៉ុណ្ណោះបទនោះផងដែរគឺមានចំណងជើងថាបទតាំងយូស្នេហ៍ដែលស្ដាប់មើលទៅគឺពិតជាពីរោះរណ្ដំខ្លាំងតែម្ដងបាទក្រោយមកតារាស្រីគឺអ្នកនាងមាសសុខសភាក៏បានយកវីដេអូនោះទៅបង្ហោះនៅក្នុងគណនី TikTok ផ្ទាល់ខ្លួនរបស់អ្នកនាងហើយក៏ឃើញថាមានពុកម៉ែបងប្អូនបាននាំគ្នាថតសកម្មភាពក៏ដូចជាវីដេអូរបស់តារាចម្រៀងប្រុសពលលោកថ្មីលោកថុលសុភិតិនិងរាជិនីសំឡេងផ្អែមគឺអ្នកនាងមាសសុខសភាដែលអ្នកទាំងពីរបានបកស្រាយនៅបទចម្រៀងរួមគ្នាលើឆាកតន្ត្រីនេះរហូតត្រូវបានអ្នកគាំទ្រទាំងប្រុសទាំងស្រីយកទៅបង្ហោះចែករំលែកនឹងភ្ជាប់ជាមួយនឹងចិត្តរំភើបចំពោះវត្តមានរួមគ្នារបស់អ្នកទាំងពីរផងដែរដោយក្នុងនោះតារាស្រីរូបនេះបានចេញមុខមកបង្ហោះនៅវីដេអូដែលបានច្រៀងរួមគ្នាជាមួយនឹងតារាចម្រៀងប្រុសគឺលោកថុលសុភិតិហើយគ្រាន់តែបានឃើញអ្នកទាំងពីរប៉ះគ្នាជាលើកដំបូងភ្លាមមិនទុកចាំយូរក៏មានអ្នកចូលទៅខមមិននិយាយបញ្ចេញមតិចំចំតែម្ដងថាបរោះសំឡេងផ្អែមបានជួបជាមួយនឹងរាជនីសំឡេងផ្អែមហើយអ្នកខ្លះទៀតបានខមមិនថាពិតជាស្រស់ស្អាតខ្លាំងណាស់លោកអើយកំឡោះសង្ហាថុលសុភិតិប៉ះគ្នាជាមួយនឹងរៀមច្បងគឺអ្នកនាងមាសសុខសភាជាលើកដំបូងញាក់សាច់តែម្ដងហើយអ្នកគាំទ្រខ្លះទៀតបានបញ្ចេញមតិថាលោយដល់ហើយបងភិតិបានបកស្រាយបទចម្រៀងជាមួយនឹងតារាចម្រៀងជើងចាស់បងមាសសុខសភាទៀតពិសេសស្លៀកសម្លៀកបំពាក់ពណ៌ស្រដៀងគ្នាទៀតពិតជាច្រណែនដល់ហើយបាទអ្នកខ្លះទៀតក៏បាននិយាយលើកឡើងថាសូមសរសើរឈុតសម្លៀកបំពាក់របស់តារាចម្រៀងគឺបងមិសុកសុភាស្អាតសមសួនថ្លៃថ្នូរខ្ញុំសង្កេតឃើញសឹងគ្រប់ឈុតកម្មវិធីអ្នកខ្លះទៀតខមមិនថាពិតជាស័កសមជានារីខ្មែរមែនទាំងរូបសម្រស់ចរិយាសម្ដីសម្ដៅនិយាយរំទុំសមជាតារាចម្រៀងអាជីពពិតប្រាកដ
អាយដររបស់ខ្ញុំគឺនៅតែក្មេងដដែលមិនចេះចាស់ទាល់តែសោះខ្ញុំសូមសរសើរដោយចិត្តស្មោះតែម្ដងបងមានសុខសុភាគឺជាតារាចម្រៀងស្រីមួយឌួងដែលមានស្នាដៃទេពកោសលមិនធម្មតានោះឡើយនៅក្នុងវិស័យចម្រៀងមួយនេះតាំងពីថ្ងៃចាប់ផ្ដើមដំបូងរហូតដល់ពេលបច្ចុប្បន្ននេះអាចនិយាយបានថាគឺនៅតែរក្សាបានទឹកដមសំឡេងដ៏ពីរោះដដែលបាហ្វែនម្នាក់នេះស្រឡាញ់អាយដលខ្លាំងនឹងនៅមានពាក្យខមមិនសរសើរជាច្រើនទៀតដែលយើងមិនអាចរៀបរាប់អស់បាននោះទេបាទនេះគឺជាការបកស្រាយបទចម្រៀងរួមគ្នាលើកដំបូងតែម្ដងរវាងតារាចម្រៀងចំនួនថ្មីគឺលោកថុលសុភិតិជាមួយនឹងតារាចម្រៀងរៀមច្បងគឺអ្នកនាងមាសសុកសុភាបាទបន្ទាប់ពីតារាចម្រៀងទាំងពីរនេះបានបកស្រាយបទចម្រៀងរួមគ្នារួចមកឃើញថាអ្នកគ្រប់គ្រងជាច្រើនបានលន់មាត់សរសើរហើយក៏ផ្ទុះការចាប់អារម្មណ៍ព្រួងព្រាតតែម្ដងនៅពេលដែលអ្នកទាំងពីរបានបកស្រាយបទចម្រៀងរួមគ្នាមួយបទដែលមានចំណងជើងថាតាំងយូស្នេហ៍បាទថ្មីត្បិតតែនេះគឺជាការបកស្រាយបទចម្រៀងរួមគ្នាលើកដំបូងរវាងរៀមច្បងមាសសុកសុភាជាមួយនឹងតារាចម្រៀងពន្លកថ្មីគឺលោកថុលសុភិតិក៏ពិតមែនប៉ុន្តែអ្នកទាំងពីរគឺបកស្រាយបទចម្រៀងរួមគ្នាបានយ៉ាងល្អតែម្ដងដែលធ្វើឲ្យអ្នកគាំទ្រសរសើរគ្រប់គ្នាបាទសម្រាប់ព័ត៌មានសិល្បៈនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមគោរពជូនពរនិងអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់និងទស្សនាក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ